กรมหนปิพบอจลนะตรบไม้แลนยืงล้างรวมออบอ้อในเพียบจกใจรวมดามใบตัวตูลยกใจจุ่มเนียงยืงสามกี่ดามใบโปรยยึดออชเนียงโปรยยืงเมียนโกลดาเจ๊ะเลี้ยงหายยืงเมียนชันเตะรวบรวมต่อยืงน้องขี่รวมรวมดามใบเพียบจกใจบุกละเตียงปร้องใสสหกาบ้านหล่อมีนกรมหุ่นไม้แลนเทเวอร์ออยบองโอดชื่อเจียงยืงมันแจ๊กเบาครั้งสมองสมะโปรยจีจนยืงជាជនអ្នកនៅសិង្ហលឬមានប្តីប្រពន្ធក៏អាចមកទិញបងរំលោះបានគ្រប់ពេលដល់ជូនកម្មសិទ្ធិមិនឲ្យពិបាកទេប្រគល់ផ្លងរឹងដោយស្របច្បាប់ណាមាសមេក៏ត្រឹម300ដុល្លារក៏បានដែរបងប្រចាំខែត្រឹម50ដុល្លារទេបងរំលោះសកលបានរយៈពេល12ខែនិងដល់18មានក្រុមហ៊ុន Myland ប្រជាសប្បាយអស្ចារ្យទាំងមន្ត្រីរាជការក៏អាចទិញទុកបានដែរកម្មករកម្មការនេះមានប្រាក់ខែសមរម្យកុំបារម្ភណាមាសមុំបងរំលោះនឹងបង Myland អចលនៈទ្រព្យធានាជូននួនអងប្រជាទុកចិត្តកន់លោកគឺក្រុមហ៊ុន Myland ពិភពអចលនៈទ្រព្យ Myland ពិតជាអគប់កុំបារម្ភអីណាសំណប់ប្រាក់ចំណូលបន្តិចបន្តួចយកមកទិញទុកជាកំណប់ Myland អាចចលនាទ្រព្យមិនអោយខកចិត្តទេណាកម្មករអាជីវករសន្តិសុខមន្ត្រីរាជការបង1ខែ50ដុល្លារអត់បញ្ហាមែនទេបងប្អូនព្រោះក្រុមហ៊ុនយើងបានសហការជាមួយដៃគូធំធំជាច្រើនទាំងនៅក្នុងនិងក្រៅប្រទេសហេតុដូច្នេះបងប្អូននៅចាំអីទៀតជោគជ័យរួមដើមបីទទួលយកជ័យជំនះយើងសាមគ្គីដើមបីប្រយុទ្ធឲ្យឈ្នះព្រោះយើងមានគោលដៅជាក់លាក់ហើយយើងមានឆន្ទៈរួមរួមតោះយើងនាំគ្នារួមរួមដើមបីភាពជោគជ័យបុគ្គលិកទាំងប្រុងស្រីសហការបានល្អមានក្រុមហ៊ុន Myland ធ្វើឲ្យបងអូនជឿជាក់យើងមិនចេះបោកប្រាស់ស្មោះស្ម័គ្រប្រជាជនយើងជនអ្នកនៅសិង្ហលឬមានប្តីប្រពន្ធក៏អាចមកទិញបងរំលោះបានគ្រប់ពេលដល់ជូនកម្មសិទ្ធិមិនឲ្យពិបាកទេប្រគល់ផ្លងរឹងដោយស្របច្បាប់ណាមាសមេក៏ត្រឹម300ដុល្លារក៏បានដែរបងប្រចាំខែត្រឹម50ដុល្លារទេបងរំលោះសកលបានរយៈពេល12ខែនិងដល់18ខែតើចង់បានមួយណាមានក្រុមហ៊ុន Myland ប្រជាសប្បាយអស្ចារ្យទាំងមន្ត្រីរាជការក៏អាចទិញទុកបានដែរកម្មករកម្មការនេះមានប្រាក់ខែសមរម្យកុំបារម្ភណាមាសមុំបងរំលោះនឹងបង Myland អចលនៈទ្រព្យធានាជូននួនអងប្រជាទុកចិត្តកន់លោកគឺក្រុមហ៊ុន Myland យើងឡើងរួមអបអរនៅភាពជោគជ័យរួមដើមបីទទួលយកជ័យជំនះយើងសាមគ្គីដើម្បីប្រយុទ្ធឲ្យឈ្នះព្រោះយើងមានគោលដៅជាក់លាក់ហើយយើងមានឆន្ទៈរួមរួមក្រុមហ៊ុនពិភពអចលនៈទ្រព្យ Myland